ពីងហ្នឹងណាហើយកាន់ដៃប្អូនប្រុសគាត់ចេះOK ទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងឲ្យសាច់រឿងមួយទៀតទៅដល់អ្នកទាំងអស់គ្នាពីអូន fan ហើយគេស្អាតទេឡងគេមាន fan ណាយល់ទេOK ចូលដល់សាច់រឿងយើងដែលចែកម្លែកពីប្អូនស្រីម្នាក់អឺសុំបិទឈ្មោះគាត់ទៅព្រោះគាត់អត់បានបញ្ជាក់ខ្ញុំថាឲ្យបើកឈ្មោះគាត់អត់ចឹងចឹងខ្ញុំសុំបិទឈ្មោះគាត់ទៅទៅហ្នឹងហើយដល់សាច់រឿងនេះគឺកើតឡើងនៅក្នុងអឺចុងឆ្នាំ2024និយាយទៅគឺដើមឆ្នាំ2025ហ្នឹងតែម្ដងដែលបងអូនស្រីគាត់ចែកម្លែកមកបងអូនស្រីដែលគាត់មានផ្ទះនៅរបៀបដងទលេយើងណានៅក្នុងពេញយើងហ្នឹងទេខ្ញុំខ្ជិលប្រាប់ខេត្តអ្នកនរគ្នាគាត់និយាយអឺខ្ជិលប្រាប់ខណ្ឌអ្នកទាំងអស់គ្នាសម័យតាមខ្ញុំគឺផ្ទះបងអូនស្រីគឺអាចមើលឃើញកជ្រួចបានទីតាំងមួយណាស្ដាប់ខ្លួនឯងទាំងអស់គ្នាកាត់ន័យយល់ទៅOK អញ្ចឹងអឺបងអូនស្រីគឺគាត់ជាអ្នកនៅតាមតំបន់យើងជួមាត់ទន្លេយើងហ្នឹងអញ្ចឹងណាអឺអញ្ចឹងចែរបៀបខ្ញុំមកប្រាប់ពីសន្តានផ្ទះរបស់គាត់សិនឲ្យអ្នកទាំងអស់គ្នាងាយយល់គឺផ្ទះរបស់គាត់ហ្នឹងគឺជាប្រភេទថ្មក្រមឈើលើ yes ដែលនៅជួរខាងមាត់ទន្លេមាត់ទន្លេហើយអ្នកទាំងអស់គ្នាដឹងហើយថាមាត់ទន្លេគឺវាមានពពុះដើមត្រែងរបៀបព្រៃព្រៃស្ដុកស្ដុកចឹងនៅខាងក្រោមផ្ទះជួរមាត់ទន្លេហ្នឹងចឹងណាអឺនឹងថ្ងៃមួយនៅក្នុងពេលឆ្លងឆ្នាំ2024ដល់2025ហ្នឹងណាអឺប្អូនស្រីជាមួយនឹងបងប្អូនគេក្មេងៗគ្នាគេខ្ទង់ប្រហែលជា5 5 4 5នាក់បានចេញមកខ្ទង់ម៉ោង10កន្លះហ្នឹងគឺគេចេញមកពីក្នុងផ្ទះហ្នឹងទៅឈរនៅខាងក្រោមណារបៀបដើរកាត់ព្រៃហ្នឹងបន្តិចហ្នឹងដើម្បីទៅគេចាំទៅមើលកជ្រួចគេបាញ់ម៉ោង2 10ហ្នឹងហ៎អឺដល់ពេលអញ្ចឹងទៅក៏អឺពេលដែលគេដើរកាត់ក្រោមផ្ទះហ្នឹងទៅរបៀបវាមានព្រៃមានអីចឹងណាគេទៅឈរថតរូបលេងគ្នាគេក្មេងៗគ្នាគេហ្នឹងកាត់តាមកូនព្រៃរបៀបគុំព្រៃតិចតិចហ្នឹងហើយទៅដល់អាកន្លែងខាងក្រោយផ្ទះគេហ្នឹងក៏គេមានកូនពីងមួយដែរអញ្ចឹងនៅខាងក្រោមហ្នឹងរបៀបជាប់មកទឹកអញ្ចឹងណាអឺខ្ញុំនិយាយតាមគាត់រៀបរាប់ប្រាប់ខ្ញុំវិញអញ្ចឹងអ្នកទាំងអស់គ្នាសាកសម័យទៅតាមខ្ញុំព្រោះគាត់ប្រាប់ខ្ញុំគឺខ្ញុំមិននិយាយចឹងដូចគ្នាដែរនៅពេលហ្នឹងពួកគាត់ថតរូបឲ្យគ្នាទៅវិញទៅមកទៅថតឲ្យបងអូនប្រុសថតឲ្យអីអីចឹងទៅហើយគាត់ក៏ទទួលបានជាមួយនឹងទូរស័ព្ទពីពូរបស់គាត់ដែលពូរបស់គាត់ហ្នឹងខ្ញុំបញ្ជាក់នៅក្នុងហ្នឹងបន្តិចគឺគាត់ចេះមើលចេះទាយរបៀបអាចនឹងគាត់ហ្នឹងហើយគាត់ចេះខាងគ្រូខាងអីចឹងដែរហ្នឹងហើយអញ្ចឹងពូរបស់គាត់ហ្នឹងមើលដឹងសាច់រឿងមុនគាត់ក៏ទេទៅក្មួយគាត់ទាំងយប់ហ្នឹងហ្មងដែលរបៀបថាដូចដូចដងរឿងអញ្ចឹងប្រហែលជា GPS ទៀតប្រាប់ថានាំគ្នានាំក្មួយនាំបងប្អូនឡើងមកលើផ្ទះជាបញ្ញាកុំនៅក្រោមហ្នឹងទៀតតបមកពួកគាត់ក៏អឺរៀងកជីកជ្រុលទៅនាំគ្នាថតរូបថតអីហើយក៏នាំគ្នាឡើងមកលើផ្ទះវិញហើយពេលហ្នឹងពួកគាត់បានថតរូបថតអីហើយអស់ហើយថតទាំងមានកជ្រួចមានអីពេលគេបានកជ្រួចបង2 10ហ្នឹងដែរប៉ុន្តែគាត់ក៏នាំគ្នាហូតឡើងមកលើផ្ទះវិញចឹងនៅពេលដែលពួកគាត់ហ្នឹងដើរមករៀបឡើងលើផ្ទះឡើងទៅមកដល់ផ្ទះវិញហើយអញ្ចឹងគេរៀបឡើងលើផ្ទះពួកផ្ទះគេក្មេងៗគឺគេជន់លើអាជន់អឺអាជន់ឈើហ្នឹងហើយអាខាងលើពេលហ្នឹងប្អូនប្រុសអឺរបៀបចរូនមួយគេ3 4នាក់ទេគេបំបែកផ្លូវគ្នាទៅផ្ទះអស់រៀងខ្លួនហ្នឹងគឺគាត់គេនៅតែ2នាក់ប្អូនប្រុសគាត់ទេអេដូចជា3នាក់ហ្នឹង3នាក់តទៀតពេលហ្នឹងប្អូនប្រុសរបស់គាត់ហ្នឹងមានអារម្មណ៍ថាដូចមានស្អីគេហ្នឹងណាជីកនៅលើស្មាទៅគឺធ្ងន់ខ្លាំងមែនតើគឺធ្ងន់គ្នាធ្ងន់ឡើងឡើងទៅលើផ្ទះដើរសឹងអត់រួចហ្មងហើយគ្នាស្រីប្រាប់ថាអូយធ្ងន់តាអូយហត់តាធ្ងន់ម៉េះរបៀបដូចមនុស្សចេញគ្រុនភ្លាមភ្លាមអញ្ចឹងរបៀបរៀងកធោបមកអញ្ចឹងហ្មងណាពេលហ្នឹងឯងអ្នកទាំងអស់គ្នាគឺមានគេអង្គុយនៅលើកកូនហ្នឹងហើយដែលពេលហ្នឹងហើយពេលដែលគាត់ឡើងទៅដល់លើផ្ទះហ្នឹងគាត់នាំគ្នាបើករូបបើកអីមើលថាអូមិញអញថតរូបស្អាតអីអីចឹងណាគេនាំទៅថតរូបថតអីហ្នឹងណាពេលដែលគេបើកមើលរូបដែលនៅក្នុងទូរស័ព្ទហ្នឹងណាគេមើលរូបថតតដល់សាច់រឿងយើងទៀតពេលដែលបងអូនស្រីគាត់បើករូបរបៀបពេលដែលគាត់ថតឲ្យបងអូនប្រុសគាត់ហ្នឹងហ៎គាត់ឃើញពេលហ្នឹងគាត់ថតនៅចិត្តពីងពីងទឹកហ្នឹងដើម្បីថតទៅគឺបានគេបាន view គេ view គេមើលមកឃើញមានកជ្រួចមានអីហ្នឹងណាអ្នកទាំងអស់គ្នាគឺគាត់មានឃើញមនុស្សស្រីសមល់ឡើងខ្មៅហ្មងគឺចេញក្នុងទឹកពីងហ្នឹងណាហើយកាន់ដៃបងអូនប្រុសគាត់ចេះអញញ៉ុំចង់ហ្មងប៉ុន្តែឃើញខ្មៅឡើងស្ទុំនៅក្នុងអឺហុកថតហ្នឹងណាហើយពេលហ្នឹងគឺពួកគាត់គឺស្លន់គ្រប់គ្នាហ្មងតែមើលឃើញតែប្អូនស្រីឯងយល់ទេហើយអឺរបៀបថាមើលឃើញតែគ្នាគាត់ក្មេងៗហ្នឹងទេរបៀបចង់ឃើញស្រមោលអញ្ចឹងណាអឺក៏ចាប់ដើមឯណាពួកគាត់ហ្នឹងនាំគ្នាសងំគេងសងំអីទៅហើយពេលហ្នឹងគឺប្អូនស្រីគាត់របៀបថាអឺគាត់ចាប់ដើមឈឺនោមឈឺបាត់ជើងហើយគាត់ក៏ដាក់បងប្អូនគាត់ហ្នឹងឲ្យជូនគាត់ហ្នឹងចុះមកក្រោមផ្ទះបាត់ជើងអូចអីចឹងពួកគាត់ខ្លាចចឹងទៅពេលដែលហើយ គាត់ហ្នឹងដាស់បងប្អូនគាត់ហ្នឹងឲ្យជូនគាត់ចុះមកបន្ទប់ទឹកប៉ុន្តែពេលហ្នឹងអ្នកទាំងអស់គ្នាគឺបងអូនស្រីគាត់ថាគាត់បានឃើញជាមួយនឹងម្នាក់ស្រីខ្មោចហ្នឹងអង្គុយនៅលើអាធ្នឹមលើផ្ទះណែអញស្អប់ផ្ទះឈើគឺត្រង់ហ្នឹងស្មាតូខ្ញុំមិនស្អប់ផ្ទះឈើអីព្រោះថាខ្ញុំខ្លាចអារបៀបថាផ្ទះឈើបែបបុរាណយើងហ្នឹងអារបៀបមានធ្នឹមមានអីហ្នឹងខ្ញុំខ្លាចរឿងធ្នឹមហ្នឹងមួយអាប្រួចហ្នឹងពីរខ្លាចតាំងពីក្មេងហ្មងនិយាយស៊ីននិយាយស៊ីនមុខពូភ្លើងខ្លាចមែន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 ស្អប់ផ្ទះឈើអេអេណាមិនថាខ្លាចធ្នឹមស្អប់ហ្នឹងគឺដោយសារតែខ្លាចធ្នឹមហ្នឹងខ្លាចអារូបរូបភាពក្នុងការសម័យហ្នឹងហើយខ្លាចជាងគេគឺប្រួចផ្ទះខ្ញុំមានប្រួចប៉ុន្មានគេបិទប្រួចទាំងអស់អត់ឲ្យបើកទេខ្លាចខ្លាចជាងគេអាប់អេលមកឈរអាញ៉ឹងនៅប្រួចហើយនេះគឺគាត់មកលក្ខណៈអង្គុយនៅលើធ្នឹមហើយយល់ជើងគេយល់ជើងគេអញ្ចឹងគេគេខ្ញុំចោះមកទៀតអត់ចង់ចូលតួខ្លាំងទេខ្លាចអ្នកទាំងអស់គ្នាខ្លាចថាខ្លាចមុខខ្ញុំអឺឲ្យមួយឡើងស្អាតខ្ញុំឆ្ងល់ដែរនេះដល់ដល់យើងខ្លាចខ្ញុំស្អាតចឹងនិយាយមែនគេជប់និយាយស្ដាប់ថាខ្លាចមុខខ្ញុំហ្នឹងកូនខ្ញុំក៏វាខ្លាចខ្ញុំដែររាល់ថ្ងៃគេថាខ្ញុំហ្នឹងមកមានដល់វាកូនដូចជាកាដោយកាកូនតំ3ឆ្នាំហ្នឹងជាដៀលអញចូលដល់សាច់រឿងយើងទៀតពេលហ្នឹងគឺប្អូនស្រីពេលដែលគាត់ឃើញរបៀបខ្មោចស្រីហ្នឹងអង្គុយនៅលើធ្នឹមផ្ទះគាត់ហ្នឹងហើយយកជើងចុះមកទាំង3នាក់អាទាំង3នាក់ក្មេងៗគ្នាគាត់ហ្នឹងគឺស្រែកឡើងផ្អើលផ្ទះមកស្រែកឡើងផ្អើលភូមិគិនកដាលយប់ហ្នឹងហ្មងអូយកោពោរបៀបពេលដែលគាត់ស្រែកហើយស្រែកឡើងផ្អើលខ្មោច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 ស្រែកឡើងផ្អើលភូមិហ្មងឡើងអ្នកភូមិមួយក៏គេមកមើលដែរហើយពេលដែលគាត់ប្រាប់ទៅថាឃើញខ្មោចឃើញអីចឹងអត់មានចាស់ចាស់ណាជឿគាត់ទេសូម្បីតែឪពុកគាត់ក៏ជឿគាត់ដែរមានតែម្នាក់គាត់ដែលជឿគាត់គឺពូរបស់គាត់ហ្នឹងពូមួយដែលទេទៅរកគាត់ហ្នឹងគឺជឿគាត់ហើយអូស្អែកឡើងហ្នឹងពួកគាត់ទាំង3នាក់ហ្នឹងគឺមានជាការឈឺគ្រុនអារបៀបគេហៅឈឺឈឺគ្រុនហ្មងទាំង3នាក់ហ្នឹងហ្មងគឺឈឺទាំងអស់អា2នាក់ទៀតដែលដោដែលបែកផ្ទះគ្នាហ្នឹងក៏ឈឺដែរនិយាយទៅគឺ3នាក់គាត់គឺឈឺទាំង3ហើយបានពូគាត់ហ្នឹងប្រាប់ថាអឺមានហ្នឹងហើយពួកវាហ្នឹងគឺវាគាត់ឆ្នាំអាមួយហ្នឹងគឺវាគាត់ឆ្នាំហងហើយអឺវាទៅលេងណារត់ទឹកហ្នឹងហើយអីចឹងហ្នឹងហើយយប់លុបទៀតអញ្ចឹងទៅក៏វាតោកមកបានអញ្ចឹងទៅក៏ពូគាត់ហ្នឹងធ្វើពិធីអឺស្រោចទឹកចងខ្សែកថាហើយនឹងធ្វើពិធីដេញវិញ្ញាណហ្នឹងចេញពីក្នុងផ្ទះហ្នឹងបានទៅសាច់រឿងនេះគឺខ្លីដែរដល់ទាំងអស់គ្នាតែទាំងអស់គ្នាមិនដែរជួបជឿអត់តាអូន fan គេចែកម្លែកមករឿងនេះទាំងអស់គ្នាត្រូវជួបមួយទៅគឺថាតែនិយាយរឿងខ្មោចនេះគឺស្អាតខ្លាំង OK ជួបម្ចាស់ឧបត្ថម្ភកម្មវិធីខ្ញុំបន្តិចសិនណាណាជាមួយនឹង Lumi Color Spa Mask ដែលជាប្រភេទម៉ាស់អប់មុខជួយជំរុះកោសិកាស្បែកជួយធ្វើឲ្យគល់រញើសយើងរួមចិត្តល្អជួយទៅលើអ្នកបញ្ហាស្បែកមុខមុនស្បែកមុខរោលងាយប្រតិកម្មគឺអាចប្រើបានម៉ាស្សាទន់ថ្នមថ្នមនៅលើស្បែកហើយអប់វាទុក20ទៅ30នាទីលាងទឹកចេញមកស្បែកមុខឡើងទន់ខ្ញុំបញ្ជាក់តិចពពួកម៉ាស់ធម្មជាតិអត់មានជាតិសស្គូភ្លាមភ្លាមអប់ឲ្យឃើញមុខសស្គូសហោះចោលកយប៉ុន្តែរបៀបថាវាជួយទៅលើស្បែកយើងគឺទន់មែនតាំងពីប្រើលើកដំបូងគឺស្បែកយើងទន់ល្មើយហ្មងពី10ពីលេខ្ញុំដាក់ page បងស្រីនៅក្នុងនឹងឲ្យអរគុណច្រើនកោះមួយអូស្អាតណាស់ចង់ស្អាតប្រើ Lumi Color Spa ម៉ាស់